ផ្ញើថ្ងៃនេះ90លីត្រជាងបងប្អូនផ្ញើ90លីត្រទៅ team ភ្នំពេញអញ្ចឹងណា team ភ្នំពេញបាទហ្នឹង team ភ្នំពេញថ្ងៃហ្នឹងថ្ងៃហ្នឹងដល់តែពេញលេង team យើងបាទនេះនេះខ្ញុំខ្លះសេតកមកស្អាតតែម្ដងបាទធានាគុណភាពសុតស៊ីន100%តែម្ដងបាទនេះពពុះស្នុតជូរធម្មជាតិបាទថ្មីថ្មីយើងគ្របអញ្ចឹងវាភើវាចេញមកបាទតែយើងចោះបាទយើងចោះគម្របនេះចោះរុនប៉ុណ្ណឹងមកកុំឲ្យវាកុំឲ្យវាផ្ទុះបើយើងអត់មានប្រហុយឲ្យវាដកដង្ហើមនេះវាផ្ទុះខ្លាំងណាស់បងប្អូនយើងអរគុណ team យើងមែនតើបាទដែលគ្រប់គ្រងបុផាចន្ទធៀងណត់ជូរធម្មជាតិរបស់យើងអញ្ចឹងណានេះនេះពូគាត់ពងឡើងស្នោតអូពូនៅម៉ានទៀតអូនៅ6ដើមទៀតគឺខ្ញុំគាត់ឡើងច្រើនណាស់បងប្អូនអើយគាត់ការងារឡើងស្នោតមិនស្រួលទេគាត់តស៊ូបងប្អូនបាទបានខ្ញុំជួយយកគាត់សប្បាយចិត្តគាត់បានបានលុយបានកាក់ដើម្បីចិញ្ចឹមគ្រួសារអញ្ចឹងណាបងប្អូនបាទគាត់នៅស្រុកស្រែជនបទមានអីទេមិនធ្វើស្រែធ្វើថ្នោតហ្នឹងបងប្អូនបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងស្នោតជូរធម្មជាតិរបស់យើងបាទនេះស្នោតជូរគាត់បិទបានគាត់បិទបាន3កានណាបងប្អូន90លីត្រជាងណានោះមកដើមនេះដាក់តែធុងមីត្រូបងប្អូនអើយនេះសួស្តី team ណត់ជួយយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកយកថ្នោតជូរបាទមកយកថ្នោតជូរផ្ញើជូន team យើងតាមខេត្តចឹងណាគឺផ្ញើបានគ្រប់ខេត្តតែម្ដងបាទអត់ទេផ្ញើបានដល់ភ្នំពេញពោធិ៍សាត់បាត់ដំបងប៉ោយប៉ែតឆ្ងាយពេកចឹងណាបងប្អូនយើងបាទខ្ញុំរកសេវាឡានអត់ទាន់បានគឺខ្ញុំបោះខ្ញុំក៏មានតែខ្ញុំមកជួយយកតែពូខ្លះបាទពូខ្លះគាត់ឡើងថ្នោតជូរដែរយើងជួយយកគ្នាចឹងណាបងប្អូនយើងបាទបានដាច់អស់គ្នាហើយថ្នោតជូរចេញពីខ្ញុំគឺធានាថាសុទ្ធ100%តែម្ដងបងប្អូនយើងបាទគឺអត់មានលាយលាយអីគឺធានាបងឲ្យតែចេញពីខ្ញុំគឺខ្ញុំធានាព្រោះអីខ្ញុំដាក់ផឹកថ្នោតជូរខ្ញុំផ្លុកខ្ញុំមើលទាំងអស់បងប្អូនយើងបាទមិនចេះតែផ្ញើផ្ញើយកតែលុយបងប្អូនចឹងណាព្រោះអីសត្វតែ team យើងបងប្អូនយើងបាទខ្ញុំស្រឡាញ់ team យើងទាំងអស់គ្នាតែម្ដងបាទនៅអរគុណច្រើនសម្រាប់ការគ្រប់គ្រងបុផាចន្ទធៀងរបស់យើងបាទថ្នោតជូរធម្មជាតិនេះខ្ញុំមកយកថ្នោតជូរនៅកន្លែងនេះក្រោយនេះបាទតជុំវិញនេះសត្វតែដើមថ្នោតតែម្ដងបាទនេះនេះបាទជុំវិញសត្វតែដើមថ្នោតតែម្ដង team យើងអើយនេះថ្នោតជួយយកគ្នាឲ្យអរគុណ team យើងមែនតើបាទដែលគ្រប់គ្រងបុផាចន្ទធៀងណត់ជូរធម្មជាតិរបស់យើងអញ្ចឹងណានេះនេះពូគាត់ពងឡើងថ្នោតអូពូនៅម៉ានទៀតអូនៅ6ដើមទៀតគឺខ្ញុំគាត់ឡើងច្រើនណាស់បងប្អូនអើយគាត់ការងារឡើងថ្នោតមិនស្រួលទេគាត់តស៊ូបងប្អូនបាទបានខ្ញុំជួយយកគាត់សប្បាយចិត្តគាត់បានបានលុយបានកាក់ដើម្បីចិញ្ចឹមគ្រួសារអញ្ចឹងណាបងប្អូនបាទគាត់នៅស្រុកស្រែជនបទមានអីទេមិនធ្វើស្រែធ្វើថ្នោតហ្នឹងបងប្អូនបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងថ្នោតជូរធម្មជាតិរបស់យើងបាទនេះថ្នោតជូរគាត់បិទបានគាត់បិទបាន3កានណាបងប្អូន90លីត្រជាងណានោះមកដើមនេះដាក់តែធុងមីត្រូបងប្អូនអើយនេះមិនលំលំទេបងប្អូនយើងបាទគាត់ស្នាដៃធ្វើថ្នោតមិនធម្មតាទេបងប្អូនយើងបាទគាត់ធ្វើចូល20ឆ្នាំជាងបងប្អូនយើងនេះនេះរងធុងស្ពេត្រូតែម្ដងបងប្អូនយើងបាទមិនលំលំមកដើមមកដើមធុងស្ពេត្រូបងប្អូនអើយថ្នោតជូរយើងចាប់ដើមបបោបងប្អូនយើងបបោមិនគឺធានាថាសុទ្ធ100%សម័យនេះវាពិបាករកអាសុទ្ធមែនតែខ្ញុំរកអុយតតែបានបងប្អូនយើងបាទខ្ញុំឡើងខ្លួនឯងផងឲ្យជួយយកអ្នកស្រុកអ្នកភូមិចិត្តចិត្តគ្នាបានលោកដាច់ទាំងអស់គ្នាអញ្ចឹងណាបងប្អូនយើងបាទនេះគាត់ចុះមកតែម្ដងបងប្អូនអើយមកដើមបានបានលីត្រពូ 10លីត្រ អូមកដើមនេះអូក្រាស់ក្រែលដែរនេះបាទនេះស្នុតជូរធម្មជាតិនេះស្អាតបាទតែអត់ទាន់ត្រង់ត្រង់នេះស្អាតមែនទែនបងប្អូនយើងបាទនេះដាក់មកដល់គល់ដឹកបើអង្គទូមកដឹកដល់គល់តែម្ដងបាទនេះអត់បែតហើយចូល90លីត្រអីបងប្អូនយើងបាទគឺខ្ញុំយកផ្ញើទៅភ្នំពេញហ្នឹងផ្ញើទៅភ្នំពេញ100លីត្របាទផ្ញើទៅភ្នំពេញ100លីត្រនេះពេញលេងណាខ្ញុំយើងអើយកន្លែងនេះបើធ្វើប៊ីននេះសំណង សំណងហ្នឹង បាទ គុំ នេះ គុំ ប៊ីនអង្គុយផឹកសំណងតោះមកលុបចាក់ហឹម បោះនេះ បាទនេះសពតែម្ដងបងប្អូនអើយជូរធម្មជាតិរបស់យើងបាទនេះបងសេរីត្រង់ត្រង់អានេះមកកានពេញបឹបឯងបងប្អូនបាទនេះ30លីត្រហើយខ្ញុំដាក់នៅមាត់ផ្លូវនោះ50លីត្រទៀតបងប្អូនបាទ50លីត្រទៀត ញ៉ាប់ បាទនេះខ្ញុំយកអានេះទៅមុនពួយនៅបិទហ្នឹងយកទៅមកកាននេះទៀតគ្រប់បាទបាទអឺនេះខ្ញុំយកថ្នោតជូរមកផ្ញើបាទនេះដាក់រួចហើយយើងដឹកមកពីក្រុមគល់មិញហ្នឹងខ្ញុំយើងបាទដើមថ្នោតដែលខ្ញុំថតមិញហ្នឹងហ្នឹងយើងយកមកផ្ញើនៅមាត់ផ្លូវអញ្ចឹងចាំឡានមកយកបាទចាំឡានមកយកខ្ញុំរៀបចំក្លាសេមកស្អាតតែម្ដងបាទយើងដើម្បីកុំឲ្យវាខូចគុណភាពថ្នោតជូរអញ្ចឹងណាមួយថ្ងៃវាស់ងាយបាទដល់ម៉ោង9ម៉ោង10យប់អត់មានបញ្ហាទេបងប្អូនយកនេះផ្ញើថ្ងៃនេះ90លីត្រជាងបងប្អូនយកផ្ញើ90លីត្រទៅ team ភ្នំពេញអញ្ចឹងណា team ភ្នំពេញបាទហ្នឹង team ភ្នំពេញថ្ងៃហ្នឹងថ្ងៃហ្នឹងដល់តែពេញលេង team យើងបាទនេះនេះខ្ញុំខ្លះសេតកមកស្អាតតែម្ដងបាទធានាគុណភាពសុទ្ធស៊ីន100%តែម្ដងបាទនេះពពុះស្នុតជូរធម្មជាតិបាទថ្មីថ្មីយើងគ្របអញ្ចឹងវាភើវាចេញមកបាទតែយើងចោះបាទយើងចោះគម្របនេះចោះរុនប៉ុណ្ណឹងមកកុំឲ្យវាកុំឲ្យវាផ្ទុះបើយើងអត់មានប្រហុយឲ្យវាដកដង្ហើមនេះវាផ្ទុះខ្លាំងណាស់បងប្អូនយើងបាទខ្ញុំក្លប់មួយគរបជាតិអា30លីត្រនេះក៏ក៏ផ្ទុះដែរបងប្អូនយើងប្រេះវាអត់ផ្ទុះភីងតែម្ដងហើយវាប្រេះប្រេះឡើងលិចចេញដល់ជួរនេះ ឡើងពមៀតទិញទិញណាត់ទិញណែខ្ញុំបងប្អូនយើងកម្លាំងធ្នត់ជូរមិនធម្មតាទេបងប្អូនអើយនេះដល់ផ្ញើជូនធីមភ្នំពេញហ្នឹងបាទធីមភ្នំពេញឲ្យធីមបាត់ដំបងធីមមិនជ័យអីណានេះចង់បានកលៈលេខកលៈទីតាំងបងប្អូនយើងបាទហើយតាលាសុតតែម្ដងបាទធ្នត់ជូរចេញពីខ្ញុំគឺសុតស៊ីនតែម្ដងបងប្អូនយើងបាទអត់មានលាយអីទេបងប្អូនអើយដើម្បីដើម្បីយើងរកសុតសុតដើម្បីសុខភាពពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងណាកុំឲ្យខូចសុខភាពបងប្អូនយើងបាទធ្នត់ជូរលាយវាប៉ះពាល់សុខភាពបងប្អូនអើយមិនមែនហូបភ្លាមវាប៉ះពាល់ភ្លាមតែយើងហូបយូរយូរទៅវាប៉ះពាល់ដល់សុខភាពរបស់យើងបាទ ប៉ះពាល់ដល់កលៀនដល់កលាក់នេះណានេះច្រើនណាបងប្អូនសំខាន់ឲ្យរបស់អត់សុតវាប៉ះពាល់បងប្អូនបាទបាទសុតសុតចេះអត់អីធានាសុតហ្មង